បណ្ដូលគេចាប់ផ្ដើមចឹកកូនគេហើយគេអត់ឲ្យដើរតាមគេទេគេព្យាយាមបំបាយកូនគេអញ្ចឹងខ្ញុំសង្ស័យថាមាន់របស់ខ្ញុំប្រកាសជាពងហើយដើររោឡើងជុំវិញផ្ទះតែម្ដងតទៅពេលមកដល់ឃើញនៅក្រោមតុនេះចាអញ្ចឹងហើយអត់មានបង្អង់យូរទេត្រូវរៀបចំធ្វើសបុកឲ្យបណ្ដូលសិនព្រោះអីត្រៀមទទួលសមាជិកថ្មីហ៎មកដល់ចំការភ្លាមហ្នឹងស្របពេលទៅនឹងយាយរបស់ខ្ញុំហ្នឹងគាត់កំពុងតែឲ្យគេហ្នឹងឡើងបេះស្វាយឲ្យគាត់ហ្នឹងយកទៅលក់ហើយទៅពេលអញ្ចឹងទៅយើងមកមើលដើមស្វាយហើយដើមត្នោតនេះកំពុះគ្នាតែម្ដងព្រោះស្វាយនេះជាប្រភេទស្វាយចាស់តាំងពីចាខ្ញុំនៅតូចៗមកម្លេះហើយជាប្រភេទស្វាយកែវចិនណាហើយពេលមើលទៅយាយគាត់អំពើចាស់ហើយប៉ែតជាងហើយមើលទៅពិបាកពេកខ្ញុំក៏ដឹកមកផ្ទះរបស់ខ្ញុំដើម្បីនឹងលាងហើយក៏ដូចជាជួយលក់គាត់ទៅហើយអរគុណបងប្អូនរបស់យើងមែនទែនដែលបានជួយទិញស្វាយយាយរបស់ខ្ញុំណាហើយឥឡូវនេះស្វាយនឹងអស់ហើយនៅសល់តែវីដេអូនឹងឯងហើយចំណែកឯបន្ទាប់ពីយើងចារៀបចំស្វាយអីហើយឥឡូវនេះគឺដល់ពេលវេលាដែលខ្ញុំត្រូវមករៀបចំតុបតែងដើមត្រែហើយដោយសារតែដើមផ្កាត្រែនេះវាខ្ពស់ហួសគេខ្លាំងពេកអញ្ចឹងហើយខ្ញុំចង់ឲ្យវាប្រហាក់ប្រហែលគ្នាកុំឲ្យខ្ពស់ដាច់គេផឹងអញ្ចឹងពេកណាអញ្ចឹងខ្ញុំត្រូវរៀបចំកាត់វាហើយណាមួយពេលកាត់អញ្ចឹងទៅវាលាស់ចាត្រួយថ្មីមកក៏វាស្អាតហើយនឹងវាបែកដែរចំណែកឯស្រោលក្អូបរបស់យើងនេះក៏វាចាប់ផ្ដើមវែងខុសពីទម្រង់ដើមដែរអញ្ចឹងខ្ញុំក៏កាត់ដើម្បីនឹងរៀបចំវាសាជាថ្មីដូចគ្នាដែររៀបចំផ្ការួចក៏លេចមកមើលម្រះរបស់យើងតពេលមើលទៅអាម្រះដែលវាមានទ្រើងមានអីឡើងនោះវាល្អមើលទៅខុសដាច់អំពីម្រះផ្សេងដែលគ្នាអត់តន់មានទ្រើងដើម្បីបោះដៃឡើងអញ្ចឹងណាអញ្ចឹងហើយក៏សេរីចាធ្វើម៉េចដើម្បីនឹងដាក់ទ្រើងដើម្បីឲ្យគ្នាបានតោងបានឡើងឲ្យបានល្អផងតើពេលមើលបងប្អូនអរគ្នាខុសគ្នាមែនទែនតែម្ដងអាមានទ្រើងនោះគេឡើងល្អណាស់ណីឯងនេះចានៅរិញនៅឡើយអញ្ចឹងហើយមិនដាច់ចិត្តទេព្រោះទ្រើងបានកាប់មកហើយអញ្ចឹងរងចាំវាជ្រុះដូចងាយទេអញ្ចឹងជួយបូតថែមតែម្ដងទៅតាមពិតបើយើងអត់បូតក៏អត់មានបញ្ហាអីដែរវាគង់តែជ្រុះឯងទេប៉ុន្តែគាត់ថាខ្ញុំអត់ចង់ឲ្យទៅពេលអាត្រួយម្រះនឹងវាលាស់មកចាមានអាស្លឹកឈើងាប់ផងអីផងទៅមើលទៅវាដូចអត់សូវខៀវខ្ចីអញ្ចឹងហើយចាឈោបូតឲ្យមកផ្លេតសិនទៅព្រោះអីម្រះរបស់ខ្ញុំក៏មិនច្រើនគុំដែរព្រោះសារនេះខ្ញុំខ្វះពូជចាព្រោះពូជដែលយាយរបស់ខ្ញុំទុកហ្នឹងចាមិនដឹងថាគាត់ភ្លេចដៃណាអីណាទេហើយណាមួយយូរឆ្នាំសង្ស័យតែអត់ដោះអីអញ្ចឹងទៅក៏ចាមានតែប្រមាណក្របហ្នឹងយកមកដាំហ្នឹងបានប្រមាណប្រហែលជា4-5គុំប៉ុណ្ណឹងឯងហើយឥឡូវនេះរៀបចំដាក់ទ្រើងម្រះរបស់យើងតែម្ដងការដាក់ទ្រើងម្រះគឺអត់ពិបាកអីទេចាធ្វើមិនដោតវាឲ្យទៅនឹងទៅធ្វើមិនឲ្យតែពេលម្រះយើងតោងចឹងទៅកុំឲ្យតែវាបាក់អាទ្រើងហ្នឹងទៅបានហើយអញ្ចឹងចាមើលទៅដោតនឹងដៃវាដូចមិនចង់ចូលសោះអញ្ចឹងយកកបិតនោះមកជួយវាយថែមអញ្ចឹងទៅឲ្យវាចូលទៅជ្រៅបន្តិចទៅវានឹងបន្ទាប់មកខ្ញុំក៏រៀបចំចាពាត់ម្រះពាត់អីចាឲ្យវាឡើងទ្រើងឡើងអីអញ្ចឹងទៅហើយក៏បញ្ចប់វីដេអូរបស់យើងតែប៉ុណ្្នឹងឯងព្រោះធ្វើការងារច្រើនតទៅទៀតអញ្ចឹងណាបងប្អូនអរគ្នាអរគុណសម្រាប់ការមើលវីដេអូមួយនេះហើយជូនពរបងប្អូនអរគ្នាចាសុខភាពល្អទាំងអស់គ្នាពេញចិត្តវីដេអូខ្ញុំកុំភ្លេច like ផងហើយជួយ follow page ផង